អ្នកក្រុមមឺងសង្គមប្រមានថាការដែលរដ្ឋមន្ត្រីក្រសួងរាយនំខាងមពុលបង្ហាញឆន្ទៈទុបស្កាត់អាជីវកម្មពុះជ្រៀកភ្នំធ្វើអាជីវកម្មនិងបដាជ័យដោយរដ្ឋធម្មពិบาลចាស់ដែរបើមិនហ៊ានវះកាត់អំពើពុករលួយជាប្រព័ន្ធដែលកំពុងញោមញីក្នុងស្ថាប័នរដ្ឋតាមរយៈគ្រួសារនិយមនោះការលើកឡើងនេះក្រោយពីរដ្ឋមន្ត្រីក្រសួងរាយនំខាងមពុលលោកកែវរតនៈបានដាក់ចែងវិធានទុបស្កាត់ការយកភ្នំធ្វើអាជីវកម្មរបស់វិស័យឯកជនក្នុងបំណងអភិរក្សភ្នំទុកជាមរតកធម្មជាតិរបស់ជាតិ ក្នុងកិច្ចប្រជុំមួយនៅតាមខេត្តវិជ្ជាការនេះរដ្ឋមន្ត្រីក្រសួងរាយនគមពលដែលតឿបឡើងកាន់ដំណែងគឺលោកកែរតនៈបានបញ្ជាឲ្យបញ្ជប់ការផ្ដោលអញាបានអាជីវកម្មវីយភ្នំយកថ្មនិងតម្រូវឲ្យក្រុមហ៊ុនឯកជនត្រូវគោរពតាមលក្ខខណ្ឌប្រតិបត្តិការនិងការបងពុនឲ្យបានត្រឹមត្រូវទើបក្រសួងផ្ដោលអញាបានបន្តយើងក៏បានហាមឃាត់ អ្នកណានាដែលចង់ធ្វើអាជីវកម្មនឹងដែរពោលសេដ្ឋកិច្ចជាភាសាសេរីយើងក៏អ្នកណាដាក់ដំងយើងអាចអោយបើសិនបើគ្រប់លក្ខខណ្ឌបដិឋានសួយសារពន្ធអាក្រုပ်គ្រាន់តែយើងអោយប៉ុន្តែយើងក៏ត្រូវឆ្លឹងឆ្លែងជាមួយនឹងបញ្ហាអភិរិយ៍ខ្ញុំមិនចង់ខើញភ្នំនំរបស់កឆតទាំងអស់ទេភ្នំខ្លះមានតម្លៃប្រវត្តិសាស្ត្រភ្នំខ្លះមានតម្លៃវប្បធម៌ភ្នំខ្លះមានតម្លៃអេកូទេសចរឬមួយក៏ការលំអ អ្នកដំណាងរៀនគណៈបក្សសង្គ្រោះជាតិដែលតុលាការរំលាយលោកអ៊ុំសំអាននិយាយថាលោកគ្មានជំនឿចំពោះការប្រកាសលោកបំបត្តិការវាយកំទេចភ្នំរបស់រដ្ឋមន្ត្រីក្រសួងរាយនាងធម្មពุลនោះទេដោយថាក្នុងស្ថាប័នរដ្ឋកំពុងតែរួមរឹតដោយអំពើពុករលួយជាប្រព័ន្ធលោកបានបន្ថែមថាក្រុមហ៊ុនឯកជនដែលរកស៊ីពុះជ្រៀកភ្នំទាំងនោះសុទ្ធតែមានមន្ត្រីក្រាក់ក្រាក់នៅកາງពីក្រោយខ្នងដែលជាហេតុនាំឲ្យយន្តការរបស់រដ្ឋដែលដាក់ចែងតែបដាជ័យ តែធ្វើអាជីវកម្មថ្មភ្នំហ្នឹងគឺមានខ្នងក្រាស់សិទ្ធិ ಮಂತ್ರಿ ចន់ខ្ពស់នៅក្នុងរដ្ឋវិបាលមានពាក្យប៉ណ្ណតឹងតកូលហ៊ុនយាដើមអញ្ចឹងដូច្នេះលោកកែរតនៈប្រកាសជាមិនអាចទប់ស្កាត់មិនឲ្យក្រុមហ៊ុនដែលមេរតបុលដែលមានចប់ពាក្យប៉ណ្ណតឹងសាច់ញាតិរបស់ម न्त्री ចន់ខ្ពស់រដ្ឋនៅរបស់រដ្ឋវិបាលហ្នឹងមិនឲ្យធ្វើអាជីវកម្មថ្មភ្នំបាននោះទេ បาะតាមលោកអ៊ុំសំអាងដើម្បីឲ្យវិធានការថ្មីនេះមានប្រសិទ្ធភាពលុះត្រាតែក្បាលម៉ាស៊ីនដឹកនាំតាមស្ថាប័នរដ្ឋមានឆន្ទៈក្នុងការបោះសំអាតមន្ត្រីពករលួយក្នុងអាណត្តិថ្មីនេះដើម្បីលុបបំបាត់បញ្ហានេះបានរដ្ឋាភិបាលទី1គឺត្រូវំឡងពន្ធឲ្យច្រើនជាមុនមានថាំឡងពន្ធលើស30%ទៅលើការ ធ្វើជីវកម្មថ្មភ្នំហ្នឹងមិនត្រូវមធុមិនថយពុនឬកលឹកលែងពុនដូចសពថ្ងៃនោះទេទី2ត្រូវតែលុបបំបត្តិអង្គើពករលួយពោះការធ្វើជីវកម្មថ្មភ្នំហ្នឹងទី3រដ្ឋវិបាលត្រូវតែសិក្សាផលប៉ះពាល់បរិស្ថានផលប៉ះពាល់សង្គមផលប៉ះពាល់ទៅដល់ប្រជាបរតចំណែកនេះយុអង្គការសម្ព័ន្ធកណនីយភាពសង្គមកម្ពុជាលុកសនជ័យមើលឃើញថាការធ្វើអាជីវកម្មវាយភ្នំ គំពងតែបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋក្នុងតំបន់អាជីវកម្មនោះនិងផលប៉ះពាល់បដិឋានថែមទៀតផងលោកសង្កេតឃើញថាការបំផ្លាញធនធានធម្មជាតិនេះពេលកំពុងឡងមកគឺតែងតែកើតឡើងក្រោមដៃរបស់អាជ្ញាធរដោយឃុបឃិតគ្នាជាមួយពួកឈ្មួញក្នុងការទាញយកប្រយោជន៍ពីសម្បត្តិធម្មជាតិទាំងនោះហើយក្រៅពីនោះដែរក៏យើងនៅឃើញនៅមានឃើញភ្នំខ្លះបានហັນហើយត្រូវបានបំផ្លាញអស់ប្រហែល30-40%ដោយសារតែការ ធ្វើជីវកម្មដែលខុសច្បាប់បាទហើយដែលមានការខົບខិតជាមួយនឹងអាញាធរប៊ូលឋានឯខាងដើមនោះណាបាទអាញាធរនឹងបတ်ផ្លេកបတ်អឺតិចទៅណាហើយមានការខົບខិតគ្នាយ៉ាងច្រើនហើយក្រៅពីនោះក៏សំបីតើការធ្វើអាជីវកម្មបំខ្វាច់ខ្លះហ្នឹងក៏មានជាប្រភេទអាជីវកម្មដែលខុសច្បាប់ដែរយ៉ាងណាក្ដីលោកថាការបတ်អាជីវកម្មពុះជ្រៀកភ្នំនេះគឺជាសញ្ញាល្អក្នុងការថែរក្សាសម្បត្តិធម្មជាតិ ពន្តែលោកក៏ចង់ឃើញរដ្ឋាភិបាលថ្មីដាក់ចេញនៅវិធានការជែកលាក់ជាងនេះដើម្បីឲ្យយន្តការនោះមានប្រសិទ្ធភាពដោយលោកប្រធានក្រមបេសកកម្មក្រៅប្រទេសនៃវិជាស្ថានស្រាវជ្រាវគោលនយោបាយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកលោកមីជសវណ្ណរាជតុខាការចេញសាររបស់រដ្ឋមន្ត្រីថ្មីនេះហាក់ន័យដើម្បីតេទាញប្រជាប្រិយភាពទៅវិញទេលោកសង្កេតឃើញថាក្នុងអាណត្តិដែលលោកហ៊ុនសែនកាន់អំណាចក៏ធ្លាប់បញ្ជាឲ្យមន្ត្រីក្រមអាវ៉ាត់ចូលរួមការពៀធនធានធំជាតិដែរ ពន្តែលោកថាវិនេយសកម្មសម្បត្តិធម្មជាតិបានកើតឡើងស្ទើរតែទូតទាំងប្រទេសទៅហើយអ្វីអ្វីត្រូវនយោបាយយងច្បាប់ប្រទេសយងរដ្ឋធម្មនុញ្ញដែលធានានឹងការពារអំពីផលក្ត្រាក់របស់ប្រទេសកម្ពុជាកុំនយោបាយដើម្បីប្រជាប្រដ្ឋនយោបាយហើយយើងមើលរដ្ឋាភិបាល7អាណត្តិ តា <hablando> ំងពីឆ្នា <cauf> ំ1993មកដល់ឥឡូវគឺ30ឆ្នាំហើយយើងត្រូវតែចេញវិធានការផ្លូវច្បាប់វាជារឿងល្អឯក្នុងការគ្រប់ច្បាប់ប៉ុន្តែក្រាន់ថារយៈពេល30ឆ្នាំនេះគឺកភពកត្របជាតិនោះត្រូវបានខ្ទេចរលីងដោយសារតែភៀបអណ ாத បតីនៃការពុករលួយបិទបាំងផ្លូវច្បាប់ធ្វើកិច្ចការរំលងច្បាប់ដោយអំណាចនៃពួកអ្នកមានអំណាចច្បាប់ស្ដីពីការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋមេត្រា84បញ្ញត្តិថាអំពើប្រព្រឹត្តដោយចេតនា ដោយបំភ្លេចបំផ្លាញធ្វើឲ្យត្រុតត្រោមឬក៏ធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរដ្ឋត្រូវផ្តន្ទាទោសដាក់ពន្ធនាគារចំនួន2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ចំនួន4លានរៀលទៅ10លានរៀលកាលបើអំពើនេះបានប្រព្រឹត្តដោយអ្នករាជការសាធារណៈឬក៏ប្រជាពលរដ្ឋទទួលអំណាចសាធារណៈដោយការបោះឆ្នោតអង្គការដំឡូរបៀបអន្តរជាតិ កាលពីខែមករាឆ្នាំ2023ក៏បានចេញផ្សាយរបាយការណ៍មួយបានដាក់ចំណាត់ថ្នាក់អង្គភិបាលរួមកម្ពុជានៅក្នុងឆ្នាំ2022គឺស្ថិតនៅក្នុងលេខរៀងទី150ក្នុងចំណោម180ប្រទេសចំណាត់ថ្នាក់នេះគឺទាញឲ្យកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់អាក្រក់ទី2ក្នុងចំណោមប្រទេសជាសមាជិកអាស៊ាននិងអាក្រក់ជាងគេលំដាប់ទី3នៅតំបន់អាស៊ីប៉ាស៊ីហ្វិកខ្ញុំបាទសែនសច្ចៈ VOD